ជំពូកទី20ការត្រាស់ដឹងក្រោយពីមារព្រមចុះចាញ់ហើយរត់ខ្ចាត់ខ្ចាយទៅនៅមុនរាត្រីពេញបរមីខែវិសាខបរិយាកាសនៅជុំវិញពោធិព្រឹក្សប្រែជាមានសន្តិភាពព្រោះកាលពីមុននេះបរិយាកាសនៅទីនេះមានការរំខានដែលបង្កឡើងដោយកងទ័ពមារប៉ុន្តែឥឡូវនេះបានត្រឡប់ទៅជាមានសភាពស្ងប់ស្ងាត់ជាទីបំផុតនៅទិសខាងលិចព្រះអាទិត្យចាប់ផ្ដើមអស្ដង្គតសន្សឹមសន្សឹមនៅឯជើងមេឃទិសខាងកើតព្រះច័ន្ទពេញបរមីខែវិសាខក៏ផ្ដើមរះឡើងសន្សឹមសន្សឹមហើយខ្យល់ត្រជាក់រំភើយក្រោមពន្លឺព្រះច័ន្ទបានបក់រំភើយក្នុងលំហអាកាសធ្វើឲ្យបរិយាកាសពេលនេះគួរជាទីរីករាយក្រៃលែងដូច្នេះព្រះពោធិសត្វអាចធ្វើសមាធិភាវនាដោយគ្មានឧបសគ្គអ្វីទៀតឡើយនៅដើមបឋមយាមនៃរាត្រីនោះព្រះពោធិសត្វបានស្ថិតនៅយ៉ាងមាំក្នុងឈានទី1គឺការតាំងសតិស្មឹងស្មាតនៅនឹងថ្កល់ហើយសមាធិភាវនារបស់ព្រះអង្គចេះតែបន្តរហូតបានសម្រេចដល់ឈានទី2ទី3និងទី4នៅបឋមយាមនៃរាត្រីព្រះពោធិសត្វបានសម្រេចនៅពុពេនិវាសានុសតញ្ញាណគឺជាញាណដែលនឹកឃើញកំណើតកាលពីអតីតជាតិរបស់ទ្រង់នៅមជ្ឈមយាមនៃរាត្រីទ្រង់បានសម្រេចនៅចតុបបាតញ្ញាណគឺជាញាណដែលឃើញដោយទិបចក្ខុនៅសពសត្វដែលយងកំណើតដោយសកអំពើគឺកម្មរបស់ខ្លួនជាបច្ច័យព្រះអង្គអាចដឹងពីចិត្តរបស់សត្វលោកព្រមទាំងអាចដឹងពីអនាគតផងដែរលុះដល់មជ្ឈមយាមនៃរាត្រីព្រះពោធិសត្វបានសម្រេចការត្រាស់ដឹងពីការរំលត់តណ្ហាទាំងឡាយព្រោះហេតុនោះហើយទើបព្រះអង្គពិសោធន៍ឃើញនៅសច្ចធម៌ដែលហួសពីចិត្តនិងកាយហើយទ្រង់បានសម្រេចនៅសព្វពញ្ញុពុទ្ធញាណព្រះអង្គបានសម្រេចគោលដៅទីបំផុតហើយបានត្រាស់ដឹងនិងបានរួចរំដោះពេញបរិបូរណ៍ដូចនេះសមាធិភាវនារបស់ព្រះអង្គបានសម្រេចនៅមុនរាត្រីកន្លងទៅព្រះអង្គបានត្រាស់ជាព្រះពុទ្ធទី4នៅក្នុងកម្មដ៏ប្រសើរនេះគឺភុទ្ធកម្មទ្វារនៃសុខមាលភាពសម្រាប់សត្វរាប់មិនអស់បានបើកហើយបច្ចវេខណៈការមើលឃើញកំណើតពីអតីតជាតិពេលរលឹកឃើញកំណើតមុនរបស់ព្រះអង្គព្រះពុទ្ធជ្រាបច្បាស់ថាក្នុងរយៈពេលនៃការអន្ទោលយោនយកកំណើតជារឿយៗនៅលើពិភពលោកនេះតើត្រូវខាតពេលប៉ុន្មានដែលអាត្មាអញរវល់តែស្វែងរកជាងសង់ផ្ទះគឺកហការកៈនេះមានជំនឿដែលមានតាំងពីសម័យបុរាណមកទោះបីរហូតមកដល់ពេលសពថ្ងៃនេះក៏ដោយក៏ជំនឿនេះនៅតែមានឥទ្ធិពលថាមានព្រះអាទិទេពបង្កើតលោកដែលជាអ្នកបង្កើតរាងកាយជាថ្មីសម្រាប់មនុស្សរាល់គ្នាក្រោយពីស្លាប់បើអ្នកណាម្នាក់បានជួបនឹងអាទិទេពនេះអ្នកនោះនឹងបានរួចរំដោះមារជាអាទិទេពមានសេចក្តីសោមនស្សនឹងឃើញមនុស្សវិលមកកើតរឿយព្រះពុទ្ធបានឃើញមារដែរតែព្រះអង្គនៅតែមិនបានរួចរំដោះដដែលការរួចរំដោះបានមកពីការយល់ច្បាស់នៅហេតុនៃការវិលកើតវិលស្លាប់ជារឿយៗនិងការយល់ច្បាស់អំពីតណ្ហាដែលកើតឡើងនៅក្នុងភាពងងឹតនៃអវិជ្ជាព្រះពុទ្ធជ្រាបច្បាស់ថាតណ្ហាដែលកើតនៅក្នុងភាពងងឹតនៃអវិជ្ជានេះនឹងមិនអាចស្ថិតស្ថេរក្នុងពន្លឺនៃបញ្ញាទេដោយសារបញ្ញានេះទើបព្រះអង្គជ្រាបច្បាស់នៅរបៀបដែលសង្ខារថ្មីនាំមកជាតិថ្មីមិនអាចកើតឡើងបានហើយជ្រាបច្បាស់នៅរបៀបដែលសង្ខារចាស់រលត់បញ្ញានឹងនាំឲ្យដល់ការរួចរំដោះព្រះពុទ្ធយល់ច្បាស់ថាព្រះអង្គបានកំទេចចោលនូវអវិជ្ជានិងរំលើងឫសគល់នៃតណ្ហាសង្ខារថ្មីមិនអាចកើតមានទៀតឡើយហើយកំណត់សង្ខារចាស់ក៏បានរលត់ទៅដែរมันមានផ្ទះថ្មីត្រូវសង់ទៀតទេព្រោះมันមានសម្ភារៈចាំបាច់សម្រាប់សំណង់នេះដោយយល់ច្បាស់ពីការពិតនៃជាងសង់ផ្ទះនេះការរួចរំដោះបានសម្រេចពេញបរិបូរណ៍នេះបង្ហាញយ៉ាងជាក់ច្បាស់ថាពិតជាជាតិចុងក្រោយអយ៉ាងអន្តមាជាតិលែងមានកំណើតជារឿយៗទៀតហើយណដ្ឋិទាននិពន្ធភវោកងច្រវាក់ទុកនៃការអន្ទោលវល់វល់កើតស្លាប់បានបែកបាក់តិចតីអស់ហើយដោយបានសម្រេចនៅសភាពរួចរដោះដ៏ខ្ពង់ខ្ពស់និងដោយសន្តិភាពស្របជាមួយនឹងពន្លឺនៃការត្រាស់ដឹងព្រះពុទ្ធបានពិនិត្យជាថ្មីថាតើសភាវៈនេះកើតមានដោយម្ដេច
បន្ទាប់មកការពិតទី2រឹតតែច្បាស់ណាស់ថាមាគាទាំងអស់តាំងពីដើមរហូតដល់ចុងបញ្ចប់គឺផ្អែកទៅលើសេចក្តីពិតជាមូលដ្ឋានដូច្នេះរួមសេចក្តីមកវត្ថុបំណងទាំងស្រុងគឺការពិតតាមសភាពពិតរបស់វាមិនមែនតាមសភាពដែលវាបង្ហាញមកទេឬមិនមែនតាមការនឹកស្រមៃឬក៏តាមចំណងដែរមាគាទាំងមូលគឺសច្ចៈគឺវាពឹងផ្អែកលើសច្ចៈតែមួយគត់ហេតុនេះហើយទើបធម៌ត្រូវបានគេទទួលស្គាល់ជាសត្វធម្មៈគឺជាច្បាប់ធម្មជាតិដ៏ពិតប្រាកដ។